ដោយឲ្យប្រភ្នូលមុនអញ្ចឹងម្ដាយបង្កើតខាងប្រុសសុបិនឃើញបែបនេះមុនពេលកូនប្រុសនិងកូនប្រសាត្រូវគេបាញ់ស្លាប់មុនមួយថ្ងៃអូនប្រុសឡុងលីសុងនិងប្អូនស្រីខិនកញ្ញាគឺជាជនរងគ្រោះដែលបានបាត់បង់ជីវិតយ៉ាងអនោចអាធមដោយសារហេតុការណ៍ដ៏រំធត់អំពីឃាតកម្មបាញ់ពីសំណាក់អុកញ៉ាស្រីស៊ីណាការបាត់បង់ជីវិតយ៉ាងផុយស្រួយបំផុតរបស់ប្អូនប្រុសស្រីដែលត្រូវជាគូដណ្ដឹងត្រៀមដឹកដៃគ្នាចូលរោងការនាខែតុលាខាងមុខនេះបានអង្រួនចិត្តមហាជនខ្មែរគ្រប់ស្រទាប់វណ្ណៈសម្ដែងការតក់ស្លុតនិងសម្ដែងនៅការចូលរួមរំលែកទុក្ខដ៏ក្រៀមក្រំនេះជាមួយគ្រួសារសពរបស់ប្អូនទាំងពីរក្រៅពីការបាត់បង់ធនធានមនុស្សក្នុងវិស័យថតរូបដ៏មានទឹកដៃខណៈដែលប្អូនប្រុសឡុងលីសុងត្រូវបានគេស្គាល់ថាជាប្រធានគ្រប់គ្រងក្រុមហ៊ុន Stellar Picture ការស្លាប់របស់គូស្នេហ៍ស្ម័គ្រស្មោះរូបនេះបានធ្វើឲ្យមហាជនរំជួលចិត្តកោតស្ញប់ស្ញែងចំពោះការលះបង់សូម្បីតែជីវិតដើម្បីមនុស្សជាទីស្រឡាញ់ដល់ដង្ហើមចុងក្រោយពីសំណាក់ប្អូនស្រីកញ្ញាកញ្ញាត្រូវបានសាកសួរក្នុងហេតុការណ៍អះអាងឲ្យដឹងថាបានរត់ទៅពាំងក្របដើម្បីការពារលីសុងក្រោយពីឃើញគូដណ្ដឹងត្រូវឃាតករបាញ់ប្រហារដែលមានន័យថាប្អូនស្រីមិនបានរត់យករួចខ្លួនចោលមនុស្សជាទីស្រឡាញ់នោះឡើយដោយសោកចិត្តកំដរគ្នាលុះដង្ហើមចុងក្រោយយ៉ាងណាក៏ដោយតាមសេចក្តីរាយការណ៍នៃសារព័ត៌មានសន្តិភាពទទួលបានពីសាច់ញាតិនិងមិត្តរួមចំណងរបស់សពបញ្ជាក់ឲ្យដឹងថានៅថ្ងៃទី19ខែមិថុនាឆ្នាំ2024សពអ្នកទាំងពីរត្រូវបានក្រុមគ្រួសារទាំងសងខាងសម្រេចបំពេញបំណងរបស់ពួកគេដោយនឹងបញ្ចុះរួមគ្នានៅខេត្តកំពតដែលជាស្រុកកំណើតរបស់ប្អូនស្រីកញ្ញាប្រភពពីប្អូនស្រីបង្កើតរបស់សពដែលបានបង្ហោះលើ Facebook បានបញ្ជាក់ថាសពរបស់កញ្ញាត្រូវបានសមត្ថកិច្ចប្រគល់ជូនក្រុមគ្រួសារឲ្យត្រូវបាននាំយកទៅដល់ខេត្តកំពតហើយដើម្បីធ្វើបន់តាមប្រពៃណីដោយឡែកប្រភពពីមិត្តរួមចំនួនរបស់ប្អូនប្រុសលីសុងវិញក៏ជូនដំណឹងតាម Facebook នៅរសៀលថ្ងៃទី18ខែមិថុនាថានៅព្រឹកម៉ោង9ស្អែកសពប្អូនប្រុសលីសុងនិងដង្ហែចេញពីវត្តចាស់ជ្រោយចង្វាពោះទៅកាន់ខេត្តកំពតដើម្បីបញ្ចុះរួមគ្នាជាមួយសពប្អូនស្រីកញ្ញាដំណឹងមួយនេះត្រូវបានមហាជនលើបណ្ដាញសង្គមលើកឡើងថានៅទីបំផុតពួកគាត់បាននៅក្បែរគ្នាហើយទោះបីមិនបានរួមរស់ជាមួយគ្នាតែបានរួមភ្នូតែមួយបើតាមការសម្ភាសរបស់លោកសវណ្ណធីជាមួយនឹងម្ដាយរបស់ប្អូនប្រុសឡុងលីសុងនៅមុននេះបន្តិចនៅក្នុងពិធីបុណ្យសពម្ដាយរបស់ប្អូនប្រុសបានបញ្ជាក់ប្រាប់ថាមូលហេតុដែលលោកស្រីសម្រេចចិត្តដឹកសពទៅបញ្ចុះជាមួយកូនប្រសានៅឯខេត្តកំពតជុំគ្នានោះលោកស្រីដឹងថាកូនប្រសារបស់លោកស្រីការនៅរស់ស្រឡាញ់កូនប្រុសគាត់ខ្លាំងណាស់ហ៊ានលះបង់ជីវិតខ្លួនយកខ្លួនទៅពាំងក្របកំភ្លើងជំនួសប្តីហើយគេមិនមេត្តាទៀតបាញ់រះលើកូនប្រសាខ្ញុំទៀតដោយលោកស្រីយល់ចិត្តមនុស្សស្រីដូចគ្នាការលះបង់កូនប្រសារបស់ខ្ញុំគឺមហាធំធេងណាស់មនុស្សស្រីម្នាក់ដែលស្រឡាញ់កូនដណ្ដឹងហើយចិត្តខ្លាយទៅជាស្វាមីនៅសល់តែប៉ុន្មានខែទៀតឃើញកូនរស់នៅជាមួយគ្នាមានក្តីសង្ឃអត់ដែលឃើញឆ្លោះគ្នាអីទេទៅណាមកណាដូចរលោកញីឈ្មោលអញ្ចឹងទៅណាក៏ទៅតាមគ្នាហើយកូនប្រសាស្រីខ្ញុំនឹងដើរតាមជួយថតគ្នាទៀតលោកស្រីបន្ថែមទៀតថាលោកស្រីពិតជាស្លុតចិត្តណាស់ទើបនិយាយគ្នា 3-4 ថ្ងៃមុនសោះខ្ញុំពិតជាទទួលយកមិនបានទេហើយមុនពេលពួកគាត់ស្លាប់មួយថ្ងៃលោកស្រីយល់សប្តិឃើញបាក់ចិញ្ចៀនចិញ្ចៀននឹងគឺចិញ្ចៀនកូនខ្ញុំភ្ជាប់ពាក្យបាក់នៅចំកណ្ដាលតែចិញ្ចៀននឹងមិនមែនចិញ្ចៀនខ្ញុំទេចិញ្ចៀនគេវាបាក់ប្រេះជាពីរការយល់សប្តិនឹងក៏ខ្ញុំអត់ដឹងថាយ៉ាងម៉េចទេហើយខ្ញុំក៏អត់ផ្លាយចិត្តអីទេទាល់តែដល់ថ្ងៃកើតរឿងនឹងគូបញ្ជាក់ផងដែរថាចំលោះអ្នកចិត្តខាងរឿងស្នូខាអាវកាត់ដើមស្មៃនិងញុះញង់ពីមនុស្សកំណាន់របស់ឃាតករបណ្ដាលឲ្យរឿងតូចប្រែក្លាយទៅជាឧក្រិដ្ឋកម្មបាញ់សម្លាប់ជីវិតមនុស្សយ៉ាងប្រៃផ្សៃកំពុងត្រូវបានមហាជនតាមដានដោយយកចិត្តទុកដាក់និងរងចាំអត់មើលថាតើអុកញ៉ាជាឃាតករដៃឆៅនឹងត្រូវទទួលទោសតន់តាមច្បាប់បែបណាយ៉ាងណាក៏ដោយគិតមកដល់ពេលនេះជនដៃដល់ដែលជាខ្មាំងកំភ្លើងកំពុងស្ថិតក្នុងដៃកម្លាំងនាយកដ្ឋាននគរបាលព្រំតន់នៃស្នងការដ្ឋាននគរបាលជាតិក្រសួងមហាផ្ទៃនៅឡើយទេដោយសមត្ថកិច្ចកំពុងបន្តសាកសួរចម្លើយបន្តទៀតដោយពុំទាន់បានសាងសំណុំរឿងបញ្ជូនទៅតុលាការនៅឡើយទេក្រៅពីខ្មាំងកំភ្លើងស្រីស៊ីណាមានជនសង្ស័យដែលជាប់ពាក់ព័ន្ធជាមួយបុរសវ័យក្មេង3នាក់ទៀតក៏ត្រូវបានសមត្ថកិច្ចខាត់ខ្លួនដែរ